ដែលក្នុង state that ដែលខ្ញុំបង្ហោះប្រហែលជា30នាទីកន្លះម៉ោងមុនហ្នឹងគឺមានបងប្រុសមួយម្នាក់ក៏ឡើងខមិនក៏និយាយត្រូវមែនគឺខ្មែរយើងខ្មែរយើងខ្មែរក្រមយើងដែលនៅនៅខ្មែរក្រមណាស់នៅប្រទេសវៀតណាមហ្នឹងគឺពេលយើងនៅស្រុកវៀតណាមយើងនៅប្រទេសវៀតណាមគឺពួកវៀតណាមគេថាយើងហ្នឹងខ្មែរក៏ប៉ុន្តែ ពេលដែលយើងទៅស្រុកខ្មែរវិញពេលដែលយើងទៅប្រទេសកម្ពុជាវិញគឺបងប្អូនកម្ពុជានឹងនិយាយថាយើងនឹងយួនវិញហើយបងប្អូនចង់និយាយថាខ្មែរមួយចំនួនគាត់ដល់គាត់បកដេសេតគាត់បកដេសេតយើងជាខ្មែរដោយគាត់ដែរមិនគាត់បកដេសេតយើងមិនមែនជាខ្មែរវិញគាត់គាត់ថាយើងនឹងវៀតណាមវិញនិយាយដល់កន្លែងហ្នឹងពិបាកចិត្តទៀតហើយហ្នឹងហើយបងប្អូនហើយចង់និយាយថាយើងគឺជាអ្នកណា ចឹងហើយចង់ឲ okay. um uh ្យបងប្អូនខ្មែរយើងមានការសាមគ្គីមានការចាប់ដៃគ្នាឡើងបងប្អូនកុំអ້ອຍកុំអ້ອຍមានការបែងចែកថាខ្មែរក្រមខ្មែរលើនិយាយដល់កន្លែងស្រកទឹកភ្នែកសុំទោសបងប្អូននឹងហើយអឺកុំអ້ອຍមានការបែងចែកថាអានឹងខ្មែរក្រមអានឹងយួនសំបីតែខ្លួនខ្ញុំក៏ខ្ញុំធ្លាប់លឺពាក្យហ្នឹងដែរហ្នឹងហើយបងប្អូនខ្ញុំ ខ្ញុំទៅច្រៀងខ្ញុំទៅច្រៀងនៅនៅសហរដ្ឋអាមេរិកនឹងឯងហើយមានផ្លែមួយចំនួនក៏សួរខ្ញុំថាអឺក៏សួរខ្ញុំថាអូនឯងមកពេលខែតាហើយបានខ្ញុំប្រកគាត់ថាសុំតងបងអឺខ្ញុំប្រកគាត់ថាខ្ញុំអឺជាផ្លែមកពេលខែព្រះតពែងខ្ញុំមានប្រព័ន្ធតាមជាក្រោះបាទអឺខ្ញុំ មានប្រព័ន្ធនៅកម្ពុជាគេហៅខ្ញុំថាជីវ័នបាទហ្នឹងហើយបងហ្នឹងហើយចង់និយាយលើករឿងហ្មងមកនិយាយដល់ខ្ញុំនៅទៅជ្រៀងទៅជ្រៀងនៅនេះនៅសហរដ្ឋអាមេរិកស្រាប់តែខ្ញុំចុះមកពេលលើឆាកហ្នឹងមានបងម្នាក់ហ្នឹងគាត់សួរខ្ញុំថាអូនឯងមកពេលខេតណាបានខ្ញុំថាខ្ញុំហ្នឹងខ្ញុំមកពេលខេតព្រះតពាំងហើយបានគាត់ថាអូនឯង មកពេលខេតព្រះតពាំងមិនគាត់មិនដែលលឺថាខ្មែរយើងមានខេតព្រះតពាំងបានខ្ញុំថាខ្ញុំនឹងខ្មែរកម្មជាក្រមបានគាត់និយាយថាអូនរឯងខ្មែរកម្មជាក្រមចឹងអូនឯងយួនណាខ្ញុំឆ្លាំងកាំងមកខ្ញុំដូចថារកពីឯងនិយាយលែងឃើញណា របិយអីនិយាយលែងឃើញដោយសារថាខ្មែរគ្នាយើងសោះមិនមិនដឹងថាមានខ្មែរក្រមហើយយើងខំអធិប្បាយថាខ្ញុំខំអធិប្បាយទៅគាត់ថាខ្ញុំនឹងខ្មែរកម្មជាក្រមខ្ញុំនឹងខ្មែរទេបងដោយសារថាអឺយើងនិយាយចង់និយាយថាប្រវត្តិសាស្ត្រអញ្ចឹងអធិប្បាយប្រវត្តិសាស្ត្រខ្ញុំចង់និយាយច្រើននៅក្នុងឡាយហ្នឹងបើក៏ប៉ុន្តែខ្ញុំអធិប្បាយគាត់ថាអឺអំពីខ្មែរក្រមអញ្ចឹងណាសូមខ្ញុំនិយាយឲ្យ បើគាត់ថាគាត់អត់ជឿតែខ្មែរក្រមនឹងយួនហ្នឹងគាត់និយាយឲ្យខ្ញុំគាត់និយាយមកខ្ញុំអញ្ចឹងគាត់និយាយថាខ្ញុំតែខ្មែរក្រមនឹងគឺយួនហ្នឹងហើយអញ្ចឹងហើយខ្ញុំលើកយកមកនិយាយនៅក្នុងឡាយហ្នឹងដើម្បីឲ្យបងប្អូនខ្មែរទូទាំងពិភពលោកមិនថាខ្មែរក្រមខ្មែរលើឬក៏ខ្មែរកណ្ដាលខ្ញុំចង់ឲ្យបងប្អូនអឺយល់ដឹងរៀនប្រវត្តិសាស្ត្រខ្មែរយើងយល់ដឹងកុំឲ្យមានការភាន់ច្រឡំថា ពួកខ្ញុំនឹងគឺជាយួនឬក៏និយាយភាសាខ្មែរអត់ច្បាស់ចង់និយាយថាជាទូទៅខ្មែរទូទៅអត់មានខ្មែរណានិយាយត្រូវអក្សរវិទ្យុទាំងអស់ទេបងប្អូនខ្មែរលើខ្មែរក្រមខ្មែរកណ្ដាលខ្មែរមកពីខេត្តខេត្តណាក៏ដោយក្នុងការនិយាយរបស់យើងគឺមានការភ្លៀងផ្លត់អញ្ចឹងហីបងប្អូនឲ្យមិនមែនថាខ្មែរមកពីខេត្តព្រះតាពេងនិយាយមិនច្បាស់ ខ្មែរមកពីខេតក្លៀងនិយាយមិនច្បាស់អូខេបើខ្ញុំទៅក្លៀងគេថាខ្ញុំនិយាយមិនច្បាស់ហើយបងប្អូនពេលក្លៀងមកព្រះតពាំងក៏បងប្អូននៅព្រះតពាំងថានិយាយមិនច្បាស់ដូចគ្នាអញ្ចឹងហើយអានេះគ្រាន់តែជាតុងខ្ញុំចង់ឲ្យបងប្អូនយល់ឃើញអំពីចំណុចហ្នឹងព្រោះថានឹងគឺជាតុងដែលយើងនិយាយតែដូចថាឧទាហរណ៍ទៅស្រុកអង់គ្លេសដូចគ្នាអឺអ្នកដែលមកពីប្រទេសអង់គ្លេសមកពីប្រទេសអូស្ត្រាលីមកពីប្រទេសកាណាដាមកពីប្រទេសអាមេរិក សត្វតម្នាក់ម្នាក់និយាយភាសាអង់គ្លេសភាសាអង់គ្លេសហ្នឹងបងប្អូនគឺនិយាយតុងខុសគ្នាគឺគេហៅថា accent accent ហ្នឹងគឺគឺយើងនិយាយតុងខុសគ្នាមិនមែនជាអ្នកអ្នកដែលនៅនៅសហរដ្ឋអាមេរិកហ្នឹងគេមិនដេះរីកុនថាអូនអ្នកមកពីអូស្ត្រាលីហ្នឹងនិយាយអង់គ្លេសមិនច្បាស់ហែគឺគេនិយាយគេមាន accent គេមាន accent ហ្នឹងគឺគេនិយាយតុងខុសគ្នាហ្នឹងហើយនេះហើយគឺជាចំណុចចំណុច ប្រជាជាតិមួយនៅក្នុងសង្គមខ្មែរយើងគឺមានការរិះគន់បែបហ្នឹងវាធ្វើឲ្យសង្គមខ្មែរយើងវាអត់ត្រីចម្រើនដោយជាជនជាតិវៀតណាមភាសាវៀតណាមគឺដូចគ្នាបងប្អូនភាសាវៀតណាមដូចគ្នាវៀតណាមខាងជើងវៀតណាមខាងត្បូងហើយនៅបែកនៅកណ្ដាលគឺនិយាយក៏អត់អត់អាចនិយាយតុងខុសគ្នាដូចគ្នាហើយ មានការពិបាកយល់គ្នាទៅវិញទៅមកដែរដូចថាឧទាហរណ៍វៀតណាមខាងត្បូងហើយនឹងវៀតណាមខាងជើងពេលដែលយើងអត់ដេះជួបអត់ដេះនិយាយគ្នាអត់ដេះរស់នៅជាមួយគ្នាគឺយើងនិយាយមានការអត់យល់ហ្នឹងហើយយើងពិបាកយល់គ្នាទៅវិញទៅមកក៏ប៉ុន្តែគេមិនដេះនិយាយថាអូអាហ្នឹងនិយាយអត់ច្បាស់ អងាយមកពីវៀតណាមខាងខាងជើងចានិយាយអត់ច្បាស់គេម្ដងនិយាយអញ្ចឹងហ៎បងប្អូននៅក្នុងសង្គមគេគេម្ដងនិយាយអញ្ចឹងហ៎នឹងហើយគឺជាការខុសឆ្គងនៅក្នុងសង្គមខ្មែរយើងដែលមានការរិះគន់គ្នាទៅវិញទៅមកប្រើពាក្យមិនសមរម្យថែនិយាយមិនច្បាស់ការពិតគេនិយាយច្បាស់សោះថាគេនិយាយអត់ច្បាស់ហើយខ្ញុំទទួលស្គាល់ពីមុននៅកម្ពុជាមិនដឹងថាយួនមានខ្មែរ ឥឡូវគេដឹងទូទាំងពិភពលោកគេដឹងថានៅយួនមានខ្មែររស់នៅច្រើនណឹងហើយហ្នឹងហើយបងបងចន្ទថាហ្នឹងហើយបងនិយាយទៅហើយក៏ប៉ុន្តែតែមួយចំនួនធំខ្ញុំថាអឺខ្ញុំមិនខ្ញុំមិនអោយច្រើនណាអឺ70ទៅ80%ដែលពួកគាត់ដឹងហើយមាន ចំនួន20ទៅ30%ទៀតគឺពិតគាត់អដឹងថានៅកម្ពុជាក្រមរបស់យើងគឺមានផ្លែទេបងហើយខ្ញុំចង់និយាយថាមានពាក្យតិចណាឧទាហរណ៍ឧទាហរណ៍ផ្លែកម្ពុជាក្រមនៅខេត្តព្រះទពាំងយើងណាមួយចំនួនធំដែលគាត់អត់បែងចែកបានដោយថាពាក្យ ពាក្យថាដែលខ្ញុំលើកឧទាហរណ៍មកនិយាយពាក្យថាដែលឬក៏ដែលឧទាហរណ៍ហ្នឹងឯងមានព្រះសង្ឃម្នាក់ក៏ខមិនហ្នឹងក៏លើកចូលមកនិយាយគឺនិយាយទៅក៏ប៉ុន្តែមានផ្នែកកម្មជាក្រមួយចំនួនក៏អាចក៏អត់បែងចែកបានណាពាក្យពាក្យដែលមានអក្សរលពីក្រោយហ្នឹងឯងដែលក៏អត់បែងចែកបានដោយសារថាអឺបងប្អូនខ្មែរមួយចំនួនក៏អត់បានសិក្សាភាសាខ្មែរ ច្បាស់លោះទេមានតើបងប្អូនមួយចំនួនដែលគាត់បានសិក្សាភាសាខ្មែរច្បាស់លោះគាត់ដឹងហ្នឹងហើយពាក្យដែលហ្នឹងដូចថាកម្មជាក្រុមគេថាខ្ញុំមិនដេខ្ញុំមិនដេខ្ញុំខ្ញុំមិនដេដឹងមិនដេដឹងចេះចង់និយាយថាគាត់អាចបែងចែកថាអក្សរហ្នឹងមានអក្សរលនៅពីក្រៅគាត់អាចដឹងហ្នឹងហើយដល់ពេលយើងនិយាយទៅយើងមានការខុសខុសនៅក្នុងអក្សរវិរុទ្ធហើយខ្ញុំចង់លើកយកមកនិយាយដូចនេះដូចថាឧទាហរណ៍ នៅខេត្តព្រះតាပင်គេនិយាយថា5ហើយនៅខេត្តខ្លាំងគេនិយាយថា5ហើយនៅនៅខ្មែរកដាលហ្នឹងខ្មែរពេញហ្នឹងគេហៅ5ហើយយើងយើងចង់និយាយថាបើសិនជាយើងរិះគន់គ្នាយើងថាអឺអានេះនិយាយអត់ត្រូវអានោះគេថាគេយល់ យើងនិយាយអត់ត្រូវម្នាក់ម្នាក់សត្វតនិយាយថានិយាយអត់ត្រូវហើយចុះបើយើងនិយាយគេនិយាយក្នុងការនិយាយអត់មានណានិយាយត្រូវអាក្រៅវិរុត100%ហ៎ហើយហើយបើសិនជាបងប្អូនគេនិយាយហើយបងប្អូនយល់ថាគេនិយាយអីគឺជាការល្អមួយហើយគិតិកម្មល្អមួយនៅក្នុងសង្គមខ្មែរយើងចឹងហើយយើងមិនបាច់លើកចូលមកនិយាយថាអឺអានឹងនិយាយអត់ច្បាស់ឬក៏អានោះនិយាយអត់ច្បាស់ទេបើសិនជាយើងចេះតែយកមកឆ្លោះ ការដែលយើងនិយាយខុសនិយាយខុសនិយាយខុសសំខាន់យើងយល់ប្រធានបាត់យើងនិយាយអត្ថបទយល់អត្ថបទដែលគេនិយាយហ្នឹងយើងយល់អត់បើសិនជាយើងយល់ហើយហើយយើងចាំយកលើកយកមកនិយាយថាអីថានឹងនិយាយខុសនិយាយត្រូវថាអីហ្នឹងគឺជាចំណុចមួយដែលកសោយចំណុចមួយដែលចង់និយាយថាធ្វើឲ្យយើងមានការបរាជ័យ ខ្ញុំខ្ញុំរស់នៅសហរដ្ឋអាមេរិកហើយខ្ញុំក៏ធ្លាប់រស់នៅជាមួយសង្គមវៀតណាមដែរបងប្អូនខ្ញុំមានមាន friend មានពួកម៉ាក់ជនជាតិវៀតណាមណាខ្ញុំមិនដែរបែងចែកទេអញ្ចឹងហើយចង់និយាយថាដែលយើងខ្ញុំមិនដែរគេលើកខ្ញុំមិនដែរឃើញគេលើកយកមកនិយាយថាអឺវៀតណាមខំតបងនិយាយនិយាយវៀតណាមអត់ច្បាស់ ឬក៏ភាសានៅរកភាសាអង់គ្លេសឬក៏ជនជាតិអាមេរិកនិយាយថាជនជាតិអូស្ត្រាលីឬក៏អ្នកដែលមកពីអង់គ្លេសប្រទេសអង់គ្លេសឬក៏មកពីប្រទេសនៅទ្វីបអឺរ៉ុបអញ្ចឹងខ្ញុំមិនដដែលលើគេនិយាយថាអឺអ្នកនឹងនិយាយមិនច្បាស់ឬក៏អ្នកនេះនិយាយមិនច្បាស់ហើយខ្ញុំមិនដដែលលើគេបែងចែកអញ្ចឹងផងគេក៏ថាអ្នកនឹងនិយាយតុងខុសទៅគេគេមិនដដែលនិយាយថា និយាយមិនច្បាស់ហ្នឹងដោយសារយើងយាយយើងរិះគន់គ្នាទៅវិញទៅមកក្នុងការដែលយើងយើងលើកចောက်មើលនិយាយវាមិនសមរម្យទៅលើគ្នាទៅវិញទៅមកហ្នឹងវាធ្វើឲ្យសង្គមខ្មែរយើងនឹងមានការខ្វះខាតធ្វើឲ្យសង្គមខ្មែរយើងនឹងមានការអន់ថយធ្វើឲ្យសង្គមខ្មែរយើងនឹងវាពិបាករីកចម្រើនអញ្ចឹងហើយបើសិនជាបងប្អូនមើលកម្មវិធីឬក៏ចម្រៀងរបស់ខ្ញុំគឺបងប្អូនមានឃើញចំណុចខ្វះខាតបងប្អូនខមមិនបងប្អូន ប្អ្អូនផ្តល់យោបល់បងប្អូនផ្តល់យោបល់ក្នុងការសំរុំគឺខ្ញុំទទួលស្គាល់ទាំងអស់ខ្ញុំអានគ្រប់ខមមិនហើយខ្ញុំក៏អានអឺខ្ញុំអានគ្រប់ខមមិននៅក្នុង YouTube នៅក្នុង Facebook បើសិនជាបងប្អូនផ្តល់ជាយោបល់គឺខ្ញុំទទួលស្គាល់ទាំងអស់ក៏ប៉ុន្តែបើសិនជាបងប្អូនឡើងមកបងប្អូនជេរខ្ញុំអាហ្នឹងជាកាអាហ្នឹងគឺបងប្អូនខុសហើយនឹងឯងខ្ញុំចង់លើកយកមកងាយគឺចំណុចហ្នឹងហើយបើបងប្អូនរិះគន់ 맹ងាយបងប្អូនមួយចំនួនកត់ផ្ញើកត់ផ្ញើ message មកខ្ញុំក៏ថាក៏ចង់និយាយចំណុចហ្នឹងអឺប៉ិនក៏ខ្លាចខ្ញុំខឹងបងប្អូនបើបងប្អូនរិះគន់ត្រឹមត្រូវរិះគន់ដើម្បីស្ថាបនាគឺខ្ញុំអត់ខឹងទេខ្ញុំអត់អន់ចិត្តទេហើយសំបីតើបងប្អូន comment មកជេរក៏ខ្ញុំអត់អត់អត់ខឹងដែរអត់មានការខឹងដែរខ្ញុំគ្រាន់តែប្របាកចិត្តមានបងប្អូនមួយចំនួនពេលខ្ញុំបង្ហោះបង្ហោះដូចថាសេតថាដែលបងប្អូនអឺ command មិនសំរុំនឹងហើយគាត់ថាកំអួយខឹងគាត់អីកំអួយខឹងគាត់ការពិតខ្ញុំធ្លាប់ញ៉ៃហើយគឺខ្ញុំអត់ខឹងទេខ្ញុំអត់ខឹងខ្ញុំគ្រាន់តែពិបាកចិត្តពិបាកចិត្តដោយសារអីដោយសារថានៅក្នុងសង្គមខ្មែរយើងនៅមានបងប្អូនបែបហ្នឹងមានបងប្អូនបែបហ្នឹងដែលធ្វើឲ្យសង្គមខ្មែរយើងហ្នឹងគឺពិបាករីកចម្រើន មិនមែនថាខ្មែរខ្ញុំមិនមែននិយាយថានៅក្នុងកម្មវិធីយើងឬក៏កម្មវិធីណាមួយតែគឺទូទៅបងប្អូនដែលឡើងមើលកម្មវិធីកម្មវិធីណាក៏ដោយគឺបងប្អូនរីកគុនរីកគុនមើលតែចំណុចអក្រក់របស់គេឡើងមើលចម្រៀងមើលតែចំណុចអក្រក់របស់គេហើយចុះបាទចំណុចល្អរបស់គេមិនបងប្អូនមិនយកមកនិយាយមិនមិនមិនយកមកសរសើរគេផងចាំនិយាយតែចំណុចដែលគេធ្វើខុសចាំនិយាយតែចំណុចដែលគេធ្វើមិនត្រូវឥឡូវខ្ញុំសូមអានខមមិនមួយសិនណាបងប្អូនតាម អឺអូនបំតំខ្មែរកងវែងតចងវែងកងវែងអ <em> ម </em> យ៉ាលីរឹកក្នុងខ្ញុំមកខ្មែរបានអរគុណបងខ្ញុំមកខ្មែរជួបតើគេនិយាយរឿយៗបានហ្នឹងហើយអញ្ចឹងហើយខ្ញុំចង់លើកយកមកនិយាយដើម្បីឲ្យបងប្អូនខ្មែរបានយល់ច្បាស់អញ្ចឹងក្រ បងសាននិយាយធម្មតាមិនអាចចាប់កំហុសគេបានទេតែបើនិយាយប្រើជាសាច់ការត្រូវនិយាយឲ្យច្បាស់អក្សរវិរោទបានបាននឹងហើយបងអរគុណបងខ្មែរកណ្ដាលមិនដែលຕົកខ្មែរក្រមយើងជាខ្មែរអឺជាខ្មែរលើយនេះហើយជាចំណុចសោយខ្មែរមិនចេះសាមគ្គីគ្នាការងារគឺអញ្ចឹងក្មួយ តោះចូលឡើងបានអរគុណអរគុណនឹងហើយបងបងច័ន្ទថានឹងហើយខ្ញុំនិយាយបងនិយាយត្រូវហើយបងនឹងហើយចង់និយាយថាចំណុចដែលយើងធ្វើអីក៏មានចំណុចខ្វះខាតឲ្យខ្ញុំទទួលស្គាល់គ្រប់ការរិះគន់ណារិះគន់រិះគន់ក្នុងការរិះគន់ប៉ិនសំខាន់យើងរិះគន់យើងយកពាក្យណាដែលសំដែលសំគួរយើងយកមកនិយាយណាដូចថាគ្រប់ការដែលបងនិយាយអញ្ចឹងគឺខ្ញុំទទួលស្គាល់ដោយសារអីដោយសារបងនិយាយ ទៅនិយាយត្រូវនិយាយត្រូវហើយនិយាយប្រើពាក្យសំរុំអញ្ចឹងហើយជាការល្អក៏ប៉ុន្តែបងប្អូនមួយចំនួនរិះគន់លើកពាក្យមកនិយាយមិនសំរុំលើកពាក្យមកអឺខ្ញុំមិនចង់លើកយកមកនិយាយនៅក្នុងឡាយទេក៏ប៉ុន្តែខ្ញុំបានបង្ហោះនៅក្នុងផេកខ្ញុំដែរដោយថាជេរយើងថាឈួតជេរយើងថាអីចាហ្នឹងគឺជាការរិះគន់មិនសំរុំ គ <chat> ឺការរិះគន់មិនសំរុំគឺខ្ញុំមិនទទួលស្គាល់ទេបងបើយើងចង់រិះគន់ដើម្បីស្ថានភាពយើងរិះគន់ដើម្បីសង្គមខ្មែរយើងបានរិះចម្រើនគឺយើងមិនត្រូវយកពាក្យអញ្ចឹងអញ្ចឹងចូលមកនិយាយទេខ្មែរកណ្ដាលអឺបងអឺជីវិតខ្ញុំអើយមិនមែនទេបងគឺខ្មែរមានតែខ្មែរមួយចំនួនទេបងមិនមែនទូទៅទេបងមិនមែនទូទៅគឺគេមិនទទួលស្គាល់ទេគឺមានតែខ្មែរមួយចំនួនដែលពួកគាត់ អត់ដឹងប្រវត្តិសាស្ត្រដែលពួកគាត់អឺចង់និយាយថាពួកគាត់មិនដឹងបានគាត់និយាយអញ្ចឹងក៏ប៉ុន្តែមានផ្នែកមួយចំនួនធំគឺគេទទួលស្គាល់ថាយើមានផ្នែកក្រមនៅនៅប្រទេសវៀតណាមនឹងឲ្យมันមិនមែនថាទូតទៅផ្នែកមិនមែនថាផ្នែកកម្ដាលផ្នែកលើទូតទៅគេបដិសេធថាមានផ្នែកក្រមទេគឺមានតែផ្នែកមួយចំនួនដែលពួកគាត់មិនដឹង នឹងហើយខ្មែរមួយចំនួនដែលពួកគាត់តែដឹងគឺមិនមែនទូទៅខ្មែរលើទាំងអស់ទេការងារអញ្ចឹងក្មួយតស៊ូឡើងនឹងហើយក្នុងការងារគឺយើងត្រូវតែមានការរិះគន់មានអ្នកចូលចិត្តអ្នកមន្តចូលចិត្តហើយមានចំណុចខ្វះខាតប៉ុន្តែចង់និយាយថាអ្នកណាក៏មានចំណុចខ្វះខាតដែរមិនមែនថាគណៈមិធិគណៈមិធិយើងទីមួយមានទรงត្រីតូចមានទรงត្រីតូចយើងខ្វះធនធានមនុស្សយើងខ្វះ ឧបករណ៍យើងខ្វះអថាវិការហេតុនឹងហើយគឺក្នុងកម្មវិធីយើងវាកាន់តែមានការខ្វះខាតទៀតដោយសារថាយើងអត់មានការឧបត្ថម្ភច្រើនទីមួយហើយយើងអត់មានធនធានមនុស្សអត់មានធនធានមនុស្សគឺថាពួកខ្ញុំធ្វើនឹងធ្វើឡើងនៅអ្វីដែលពួកខ្ញុំមានដោយសារថាតាំងពីគណៈកម្មការពិធីករណីនៅក្នុងកម្មវិធីគឺពួកគាត់ធ្វើដោយស្ម័គ្រចិត្តពួកគាត់ធ្វើឲ្យស្ម័គ្រចិត្តអញ្ចឹងហើយ អឺអ្នកដែលធ្វើស្ម័គ្រចិត្តគឺយើងក៏ពិបាករអដែរបងប្អូនដោយថាឧទាហរណ៍នៅខ្មែរនៅសង្គមខ្មែរនៅនៅកន្លែងយើងអញ្ចឹងបើសិនជាគណៈកម្មការដែលពួកគាត់ធ្វើស្ម័គ្រចិត្តអញ្ចឹងគឺគាត់ធ្វើចਿੰងពីសក្តីស្រឡាញ់សិល្បៈហើយបងប្អូនដឹងហើយកម្មវិធីរបស់យើងគឺមាន4ជុំកម្មវិធីរបស់យើងមាន4ជុំអញ្ចឹងហើយកំណុំមួយជុំអញ្ចឹងថតមួយថ្ងៃទៅ2ថ្ងៃទៅ3ថ្ងៃអញ្ចឹងទៅរំហើយអញ្ចឹងហើយបើអឺ មានអ្នកខ្លះគាត់ជាប់ការងារទោះបីគាត់ស្នេហាសិល្បៈគាត់ចូលឡាញពអថលខ្មែរក៏ដោយក៏គាត់មិនមានពេលវេលាដើម្បីសម្រាប់មកថតកម្មវិធីជារឿយរឿយមកថតកម្មវិធីអឺតាមតម្រូវរបស់កម្មវិធីអញ្ចឹងហើយវាធ្វើឲ្យកម្មវិធីរបស់យើងនឹងអ្នកដែលចូលរួមគឺមិនមែនជាអ្នកអាជីពដោយសារអីដោយសារយើងអត់មានលុយទៅបង់ជួលអ្នកចម្រៀងអាជីពយមហ ធ្វើជាគណៈកម្មការឬក៏យើងក៏អត់មានលុយទៅជួល MC គឺជាអ្នកអឺពិធីការណៃអឺជាអាជីពដើម្បីមកដឹកនាំកម្មវិធីយើងអឺកម្មវិធីក៏នឹកឃើញដែរបងប្អូនដឹកញុំក៏ខ្ញុំនឹកឃើញដែរអូខេបើសិនជាយើងលើកយកមកពិធីការជាអ្នកអឺអាជីពឬក៏អ្នកថតអាជីពឬក៏អឺគណៈកម្មការជាអ្នកចម្រៀងអាជីព ពួកខ្ញុំក៏នឹកឃើញដែរក៏ប៉ុន្តែថាវិការនឹងយកមកពីណាដើម្បីយកមកជួលគេហ្នឹងហើយបងប្អូនទៅយល់ la កន្លែងហ្នឹងណាពួកកម្មវិធីដែលខ្ញុំលើកមកធ្វើដំបងហ្នឹងគឺខ្ញុំគិតថាខ្ញុំធ្វើកម្មវិធីនឹងតូចលេងសប្បាយដើម្បីអឺជ្រើសយកអ្នកដែលមានទេពកោសលទីមួយឲ្យចង់ជួយផ្នែកកម្មជាក្រុមក៏ប៉ុន្តែថាវិការរបស់យើងគឺអត់មានអញ្ចឹងហើយ អាយុដែលយើងមានយើងធ្វើទៅតាមអាយុដែលយើងមានហើយក្នុងការឧបត្ថម្ភនិយាយពីរឿងឧបត្ថម្ភវិញគឺពួកខ្ញុំអាឆ្លឡាញឲ្យនឹងអរគុណគ្រប់ការឧបត្ថម្ភទាំងអស់ដែលដែលបងប្អូនបានឧបត្ថម្ភមកកម្មវិធីក៏ប៉ុន្តែថាវិការឧបត្ថម្ភទាំងអស់គឺពួកខ្ញុំចង់និយាយថាសិតសឹងតែទាំងអស់ទោះតែអាម្ចាស់ឧបត្ថម្ភនឹងក៏និយាយថាគាត់ឧបត្ថម្ភជាពិសេស មកដល់គណៈកម្មការឬក៏ឧបត្ថម្ភជាពិសេសមកដល់ក្រមការងារអានឹងបាននេះឬក៏កត់ថាឧបត្ថម្ភយើងចង់ចិត្តចែងយើងចង់ធ្វើអីអានឹងតាមចំណងយើងនៅចិត្តយើងក៏ប៉ុន្តែក្នុងការឧបត្ថម្ភសិតសឹងតទាំងអស់គឺផ្ដាល់ទៅដល់ប៉ែកជននិងប៉ែកនារីក្នុងរងវ័នផ្ដាច់ប្រត់របស់យើងអញ្ចឹងហើយគឺគណៈវិធិយើងអត់មានការឧបត្ថម្ភច្រើនទេបងប្អូនអត់មានការឧបត្ថម្ភច្រើនទេ អឺឧបត្ថម្ភធំហ្នឹងគឺសំអាងការបងប្អូនដឹងហើយសំអាងការនៅផ្នែកកម្មជាក្រមក៏អាចមានលុយច្រើនដែរក៏អាចមានលុយច្រើនដើម្បីឧបត្ថម្ភដើម្បីឧបត្ថម្ភយើងទេឧបត្ថម្ភកម្មវិធីយើងទេគឺគាត់កុំគាត់ក៏ធ្វើទៅតាមអវ័យដែលគាត់មានដែរអញ្ចឹងហើយវាត្រូវគ្នាអឺអញ្ចឹងហើយយើងអាចមានចាយឧបត្ថម្ភអញ្ចឹងខ្ញុំក៏នឹកឃើញដល់បងប្អូនដែរបងប្អូនបើយើងជួលអ្នកចម្រៀងអាជីព យើងមកធ្វើជាគណៈកម្មការយើងធ្វើគុំខ្ញុំក៏នឹកឃើញដូចគ្នាក៏ប៉ុន្តែទី1រដូវโควิดតរអ្នកជំនាញអាជីពឯណាយកមកធ្វើគណៈកម្មការនៅក្នុងកម្មវិធីទី2ទៀតអ្នកជំនាញអាជីពគេមិនស្ម័គ្រចិត្តមកធ្វើជាលក្ខណៈ free free thought អឺ thought ចោះថត់ឡើងគ្រប់ជុំ4 5ជុំធ្វើ free free ក្នុងមួយជុំថត់មួយថ្ងៃពីរថ្ងៃអញ្ចឹងតែបងប្អូនអត់មានអ្នកជំនាញអាជីពអឺគេស្ម័គ្រចិត្តមកធ្វើអញ្ចឹងទេ ជាប់ពាក្យ lain ពាក្យហ្នឹងត្រូវខ្មែរអត់ lain ពាក្យហ្នឹងអឺពាក្យអឺគេនិយាយកាត់ជាភាសាអង់គ្លេសហ្នឹងឲ្យបងខ្មែរមួយចំនួនអឺបង២០តូចដូចថាយើងអឺយើងប្រើភាសាបរទេសច្រើនក៏ប៉ុន្តែអឺយើងដឹងថាខ្លួចអញ្ចឹងបានខ្ញុំចង់លើកយកមកនិយាយថាអឺខ្មែរខ្មែរយើងមួយចំនួនតូច អត់អត់ចូលអត់ដឹងចង់យាយថាយើងយាយខ្មែរមិនត្រូវអាករាវិរដ្ឋទាំងអស់ខ្លួនយើងយាយមិនត្រូវហើយយើងចាំរិះគុណគេថាគេយាយមិនត្រូវទៀតអញ្ចឹងហើយខ្ញុំចង់ឲ្យបងប្អូនអឺមានការស្រួលគ្នាទៅវិញទៅមកមានការកត់ថាមិនមែនគេយាយខុសទេមិនមែនគេយាយនេះគឺនឹងគឺរបៀបដែលគេយាយរបៀបដែលគេយាយជាទូទៅរបៀបដែលគេយាយទូទៅអញ្ចឹងហើយយើងគេយាយតុងខុសពីយើងកុំកុំយាយថាគេយាយខុស យើងត្រូវយល់ថាបើគេក៏គេស្ដាប់មកយើងក៏គេថាយើងនិយាយខុសដែរបើគេអញនិយាយបានមកវិញថាអញ្ចឹងពួកយើងនិយាយអ្នកណាក៏มันអាចនិយាយត្រូវអំពីរដ្ឋខ្មែរទាំងអស់ទេហើយយើងប្រើពាក្យពាក្យបរទេសពាក្យថាទៅអូទែលទៅរេស្តរ៉ង់ហ្នឹងហើយអាហ្នឹងគឺសព្ទតែជាភាសាបរទេសហើយយើងលើកយកមកនិយាយហើយខ្លួនយើងយើងយកមកនិយាយហើយយើងចាត់តាំងខ្លួនឯងថានិយាយត្រូវបើកាប៉ិត យើងនិយាយហ្នឹងគឺអត់ត្រូវអក្ការៈវិរុទ្ធថ្មែខ្លួនយើងផងហ្នឹងបន្តខ្ញុំចំណុចដែរខ្ញុំចង់លើកយកមកនិយាយហ្នឹងខ្ញុំចង់ឲ្យបងប្អូនយល់ថាអឺពេលដែលគេនិយាយហើយយើងយល់ប្រធានបាតយើងនិយាយយើងយល់អត្ថបទដែលគេលើកយកមកនិយាយហ្នឹងគឺបានហើយបងប្អូនបើចាំឲ្យគេនិយាយឲ្យត្រូវអក្ការៈវិរុទ្ធទាំងអស់ទេឫគុណមានពីរបែបឫគុណដើម្បី ពី1និងរីកុនតំបីប៉ិនលិចគ្នាឯងបងអាប់អគេឈ្មោះនឹងឲ្យបងត្រូវហើយនឹងឲ្យនឹងដែលខ្ញុំចង់និយាយអជាចំណុចដែលខ្ញុំចង់និយាយហ្នឹងគឺចំណុចទី2ចំណុចទី2ដែលដែលបងប្អូនអ ក្ម៉ែមួយចំនួនតូចឯມັນមានច្រើនឯបងប្អូនក្ម៉ែមួយចំនួនតូចខ្ញុំចង់ឲ្យកែតម្រូវដើម្បីឲ្យយើងធ្វើឲ្យតើបានល្អជាងជាងនឹងដើម្បីឲ្យសង្គមខ្មែរយើងមានការរីកចម្រើនស៊ូបងប្រុសកុលេចមួយចំនួនខ្លះក៏មិនយល់នឹងហ្នឹងហ្នឹងបងប្អូនមួយចំនួនមួយចំនួនតូចឯដែលចង់និយាយថាកម្មវិធីហ្នឹងគឺមានការគ្រប់គ្រងច្រើន ចរើនព bon bon uh, nee, uh, bon uh, ីបងប្អ uh, oh, ូន uh, ទ bon ូទាំងពិភពលោកក៏ប៉ុន្តែមានបងប្អូនខ្មែរមួយចំនួនតូចដែលគាត់ចូលចិត្តរីកគុណគ្រប់នេះចង់យាយថាដូចបងប្អូនដែល message មកខ្ញុំនិយាយរីកគុណដឹកនាំខ្ញុំគឺខ្ញុំទទួលស្គាល់បើមិនជឿសួរសួរប្រកបឲ្យអឺខ្ញុំទទួលស្គាល់ទាំងអស់បើសិនជាគាត់និយាយត្រូវពို့ថាគាត់និយាយត្រូវបងប្អូននិយាយត្រូវដូចថាក្នុងការ ច្រៀងក្នុងការច្រៀងរបស់ខ្ញុំគឺមានការខ្វះខាតមែនបងប្អូនខ្ញុំទទួលស្គាល់អត់មានការខ្វះខាតព្រោះខ្ញុំអត់បានឆ្លងកាត់ការវឹកហាត់ខ្ញុំអត់បានរៀនច្រៀងអញ្ចឹងហើយក្នុងការច្រៀងខ្ញុំច្រៀងតាមដែលខ្ញុំស្ដាប់ឮអញ្ចឹងណាពេលយើងអត់បានរៀនគឺវាមានការខ្វះខាតអញ្ចឹងហើយបងប្អូនអញ្ចឹងហើយពេលដែលបងប្អូនឡើងខមមិនថាអឺអឺខ្ញុំច្រៀងចាញ់ប៉ែកជន់និងប៉ែកនារីអាហ្នឹង បងប្អូននិយាយត្រូវហើយមិននិយាយខុសទេព្រោះថាពួកគាត់មានទេពកសលច្រើនជាងខ្ញុំហើយប៉ុន្តែមានចំណុចខុសក្នុងពាក្យដែលបងប្អូននិយាយហ្នឹងគឺធម្មតាគេអត់យកបដូចអ្នកចម្រៀងគេមិនយកអ្នកចម្រៀងមួយហ្នឹងទៅបដូចមួយអ្នកចម្រៀងមួយទៀតទេព្រោះក្នុងទឹកដមសម្លេងរបស់ម្នាក់ម្នាក់គឺផ្សេងគ្នាអូខេបើទៅបីអ្នកចម្រៀង ដែលអត់ល្បីក៏ដោយអ្នកច្រៀងដែលអសើល្បីក៏ដោយគាត់ច្រៀងអសើពិរោះក៏ដោយក៏មានហ្វេនរបស់គាត់ដែរបងប្អូនគាត់មានហ្វេនផ្ទាល់ខ្លួនគាត់ដោយសារអីដោយសារតួបីគាត់ច្រៀងក្នុងការច្រៀងមានការខ្វះខាតគាត់ច្រៀងអសើពិរោះក៏ប៉ុន្តែក្នុងការច្រៀងរបស់គាត់គឺតេបានចិត្តរបស់ហ្វេនមួយចំនួនគឺគាត់មានហ្វេនប្រចាំខ្លួនរបស់គាត់ដោយសារថាអឺ អត់ទេហាអត់ទេហាអ្នកខ្លះគេចូលចាត់ញ៉ាំសាបអ្នកខ្លះចូលចាត់ញ៉ាំប្រៃអ្នកខ្លះចូលចាត់ញ៉ាំផ្អែមតែញ៉ាំបង្ហូបតែញ៉ាំម្ហូបអញ្ចឹងគឺអ្នកចម្រៀងដូចគ្នាដូចពេលដែលយើងញ៉ាំម្ហូបអញ្ចឹងញ៉ាំម្ហូបម្ហូបខ្លះអ្នកណេះថាអត់ឆ្ងាញ់ក៏ប៉ុន្តែម្នាក់ទៀតគេថាឆ្ងាញ់ដោយសារចំណូលចាត់គេខុសគ្នាគេចំណូលគេចំណូលចាត់ទឹកដំសម្លេងខុសគ្នាអ្នកខ្លះគេមើលចម្រៀងគេចូលចាត់ទឹកដំសម្លេងអ្នកខ្លះគេមើលចម្រៀងគេចូលចាត់ដោយសារអ្នកចម្រៀងនឹងស្អាត នៅខ្លះគេចូលចិត្តអឺឆោតរូបឆោមបែរជាចម្រៀងអញ្ចឹងណាអញ្ចឹងវាមានអឺមានការមានភាពខុសគ្នាអញ្ចឹងហើយបើបងប្អូននិយាយត្រូវដោយសារខ្ញុំនឹងមានការខ្វះខាតនឹងហើយមានការខ្វះខាតខាងទឹកដំសំឡេងបងប្អូននិយាយត្រូវអានឹងគឺតាមយោបល់របស់បងប្អូនក៏ប៉ុន្តែបើយើងយកមកបដូចគ្នាអញ្ចឹងគឺវាមានការខុសដែរដោយសារថាអឺដោយសារថា យើងប այ យើងបដូចអ្នកចម្រៀងនេះទៅអ្នកចម្រៀងនោះគឺវាមិនត្រូវទេបើថាយើងថាមានការខ្វះខាតគឺត្រូវប այ យើងយកមកបដូចគ្នាវិញគឺវាមិនត្រូវដោយសារថាយើងមិនអាចយកសម្លេងម្នាក់យកទៅបដូចនឹងម្នាក់ទៀតព្រោះវាខុសគ្នាហ្នឹងហើយអ្នកចម្រៀងម្នាក់ម្នាក់គឺមានការច្រៀងខុសគ្នាមានទឹកដមសម្លេងខុសគ្នាកុំច្រឡំក្រែមភាសាជាភាសាដែលនិយមនិយាយទៅ តាមព uh, uh, nhưng... uh... okay, ូមស e ្រុកតំបន់1 1ហ្នឹងហ َيْ បងត្រូវហ َيْ បងដឹងបងក៏អីទេហេឡូហេឡូអ្នកទាំងអស់គ្នាហ្នឹងហ َيْ ថ្ងៃហ្នឹងអឺលើកមកញ៉ៃច្រើនតិចហ َيْ បងបងសូមប្រៃតោបាទដូចថាឲ្យខ្ញុំហេឡូធឿង Hoàng អឺអូខេមានការខុសឆ្គង